ចាសវិសួរពុកម៉ែបងប្អូននៅទស្សនិកជនទាំងអស់ថ្ងៃនេះដែរយើងមកមើលពីព័ត៌មានមួយដែលនិយាយអំពីលោកខេមរៈសេរីមុនឡើងឆាកលើកនេះយកបទចម្រៀងចាស់មួយបទដែលមានចំណងជើងថាព្រមទាំងអាឡ័យពិតជាពិរោះខ្លាំងតែម្ដងប្រិមិត្តពិតជាស្គាល់ទាំងជ្រាបច្បាស់កម្ពុជាតារាចម្រៀងល្បីលោកខេមរៈសេរីមុនដែលមានប្រជាប្រិយភាពលោកខេមរៈសេរីមុនកាន់តែមានសន្ទុះខ្លាំងនៅក្នុងការគ្រប់គ្រងពីមួយថ្ងៃទៅមួយថ្ងៃដែលលោកតែងតែមានអ្វីប្លែកៗបង្ហាញទៅកាន់អ្នកគ្រប់គ្រងជានិច្ចស្របពេលដែលរូបរាងកាន់តែសង្ហាខ្លាំងឡើងជាមួយគ្នានេះផងដែរឃើញថាសមត្ថភាពចម្រៀងនៅក្នុងបទចម្រៀងចាស់របស់លោកពិតជាពិរោះខ្លាំងនិងច្រៀងបានយ៉ាងគួរឲ្យសរសើរតែម្ដងមិនត្រឹមតែប៉ុណ្ណោះអ្នកគ្រប់គ្រងពិតជាមានការពេញចិត្តទុកការសរសើរមិនបានតតែសោះជាក់ស្ដែងកាលពីថ្មីនេះលោកក៏បានបង្ហាញខ្លួនឡើងច្រៀងនៅក្នុងការតែងខ្លួនយ៉ាងស្រស់សង្ហាធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនហ្នឹងគឺមានការពេញចិត្តនិងសរសើរពីលោកគ្រប់គ្នាដែលមានវ័យច្រើនហើយតែនៅតែសង្ហាខ្លាំងបែបនេះដដែលតែអ្វីកាន់តែធ្វើឲ្យចាប់អារម្មណ៍ជាងនេះទៅទៀតនោះគឺលោកខេមរៈសេរីមុនហ្នឹងបានយកចម្រៀងមួយបទដែលមានចំណងជើងថាព្រមទាំងអាឡ័យយកមកឡើងច្រៀងម្ដងទៀតពិតជាពិរោះរហូតដល់មហាជនហ្នឹងគឺទះដៃគ្រប់គ្រងពេញទំហឹងតែម្ដងប្រិមិត្តចង់ជ្រាបច្បាស់ចាគឺយើងអាចមើលនៅចារូបភាពចាដែលមានប្រផាជាប្រមាណសន្លឹកដែលលោកបានឡើងលើឆាកហើយលោកច្រៀងចម្រៀងមួយបទដែលមានចំណងជើងថាព្រមទាំងអាឡ័យដែលជាបទចាស់យូរណាស់មកហើយគឺលោកយកមកបកស្រាយនៅតែមានទឹកដមពីរោះដដែលគួរឲ្យចាប់អារម្មណ៍ជាងនេះទៅទៀតគឺលោកបានឡើងឆាកច្រៀងលើកនេះពិតជាប្លែកខ្លាំងព្រោះតារាប្រុសសាច់ដុំធំរូបនេះបានយកចម្រៀងចាស់ដែលល្បីជាច្រើនឆ្នាំមុនក្រុមចំណងជើងថាព្រមទាំងអាឡ័យយកមកឡើងច្រៀងពិតជាពិរោះរហូតដល់មហាជននឹងគឺពេញចិត្តស្ដោកតែម្ដងចាសសូមបងប្អូនជួយចុចប៊ីតុង like និង subscribe ដើម្បីទទួលបានព័ត៌មានថ្មីបន្ថែមទៀតចាប់ពេលនេះសូមអរគុណសូមជម្រាបលា